ស្សនិកជនជាទីមេត្រីថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយនឹងសារព័ត៌មាន BBC កាលពីថ្ងៃអាទិត្យសប្តាហ៍នេះអតីតប្រធានាធិបតីអាមេរិកលោក Barack Obama បាននិយាយថាការបោះឆ្នោតតែមួយលើកមិនអាចបញ្ឈប់ការបែកបាក់របស់សហរដ្ឋអាមេរិកបានឡើយអតីតប្រធានាធិបតីអាមេរិកលោក Barack Obama បាននិយាយថាសហរដ្ឋអាមេរិកបច្ចុប្បន្នកំពុងស្ថិតនៅក្នុងស្ថានភាពបែកបាក់គ្នាយ៉ាងជ្រៅហើយការបោះឆ្នោតតែមួយលើកក្នុងឆ្នាំ2020នឹងមិនអាចបញ្ឈប់ការបែកបាក់នេះបានឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃច័ន្ទទី16ខែវិច្ឆិកាឆ្នាំ2020លោកអូបាម៉ាធ្វើការកត់សម្គាល់ខាងលើនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មាន BBC កាលពីថ្ងៃអាទិត្យអតីតប្រធានាធិបតីអាមេរិករូបនេះបានលើកឡើងដូចនេះថាជាការពិតណាស់យើងកំពុងបែកបាក់គ្នាខ្លាំងបំផុតពលគឺខ្លាំងជាងការពីរូបខ្ញុំចូលរួមប្រជែងយកតំណែងប្រធានាធិបតីនៅឆ្នាំ2007និងនៅពេលខ្ញុំជាប់ឆ្នោតជាប្រធានាធិបតីក្នុងឆ្នាំ2008ទៅទៀតក៏បញ្ជាក់ថាបើតាមលោក Barack Obama ការបោះឆ្នោតតែមួយលើកក្នុងឆ្នាំ2020នឹងមិនអាចបញ្ឈប់ការបែកបាក់គ្នាក្នុងពេលបច្ចុប្បន្នបានឡើយដោយប្រហែលជាសហរដ្ឋអាមេរិកត្រូវការការបោះឆ្នោតជាច្រើនដងទៀតទើបអាចដោះស្រាយបញ្ហានេះបានមិនតែប៉ុណ្ណោះលោក Obama ក៏បានសង្កត់ធ្ងន់ដែលថាជ័យជំនះរបស់លោក Joe Biden ក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី3ខែវិច្ឆិកាកន្លងទៅគ្រាន់តែជាការចាប់ផ្ដើមការជួសជុលការបែកបាក់គ្នាតែប៉ុណ្ណោះ